ខ្ញុំមានចំណាប់អារម្មណ៍ក្រោយពីខ្ញុំបានចូលជាសមាជិកនឹងមកគឺមានការចំណុចដែលបំពេញនៅចំណុចដែលខ្វះខាតដែលកន្លងមកដែលខ្ញុំមានបទពិសោធន៍យូរឆ្នាំដែរមកជាង10ឆ្នាំ70ឆ្នាំដែរប៉ុន្តែនៅតែមានចំណុចខ្វះខាតបាទចូលមកយើងបំពេញនៅចំណុចដែលរបស់យើងខ្វះខាតជាច្រើនហើយនឹងរៀបចំរចនាសម្ព័ន្ធក្នុងស្ថាប័នហ្នឹងឲ្យវាកាន់តែរឹងមាំជាងនឹងថែមនឹងទៀតព្រោះឯងកន្លងមកយើងមានហើយប៉ុន្តែនៅជាចំណុចដែលខ្វះខាតក្រោយពីយើងរៀនពីចំណុចដែលរបស់យើងខ្វះខាតមកឥឡូវយើងបានកែប្រែហើយក្នុងស្ថាប័នរបស់យើងកាន់តែមានទឹកចិត្តហើយគាត់ប្រឹងប្រែងជាងមុនបាទហើយអ្នកទាំងអស់គ្នាបើសិនជារៀនហើយបើសិនជាមិនយកទៅអនុវត្តទេគឺអត់មានលទ្ធផលទេបាទគាត់រៀនហើយគាត់យកទៅទុកចោលរៀនហើយបានមកត្រឹមដឹងខ្លួនឯងរៀនថាអូអាហ្នឹងដឹងហើយអាហ្នឹងខ្វះខាតហើយប៉ុន្តែគាត់អត់យកទៅអនុវត្តទេបាទគាត់យកទៅទុកចោលហើយបើបានលទ្ធផលហើយបើសិនជាយើងអត់រំលឹកវាទៀតទេអាហ្នឹងយើងតាមអត់ទាន់សម័យគេអញ្ចឹងយើងត្រូវរៀនយើងត្រូវរៀនបន្ថែមនៅចំណុចដែលបើយើងខ្វះខាតបាទអញ្ចឹងខ្ញុំមានការចូលនៅក្នុងសមាជិក CEO Master Club នេះមករៀនជាមួយលោកគ្រូអមសេងបូរាមកគឺមានការអនុវត្តបដាបដាបាទចំណុចដែលលោកគ្រូបានប្រាប់មកយើងត្រូវធ្វើការអនុវត្តបាទបើមិនអនុវត្តទេគឺវាអត់មានទៅមុខហើយអត់មានរីកចម្រើនទៅមុខទេអញ្ចឹងសូមបងប្អូនទាំងអស់គ្នាបើសិនជាថាយើងចង់ឲ្យស្ថាប័នរបស់យើងរីកចម្រើនទៅមុខរឹងមាំយើងរៀនហើយយើងយកទៅអនុវត្តព្រោះយើងចំណាយពេលវេលានេះយើងមករៀននេះគឺចំណាយលុយផងយើងចំណាយពេលវេលាហើយពេលវេលាហ្នឹងសិតតែលុយទាំងអស់បាទអញ្ចឹងអាការចំណាយដូចលោកគ្រូបាននេះហ្នឹងខ្ញុំមានបានសរសេរចេញពីខាងលោកគ្រូមានអាការចំណាយដែលមើលមិនឃើញហ្នឹងវាមាន2 10ចំណុចអញ្ចឹងអា2ចំណុចដែល2 10ចំណុចហ្នឹងខ្ញុំឲ្យបុគ្គលិកខ្ញុំត្រូវតន្ទិញឲ្យចាំថាចំណាយអីដែល2 10 2 10ចំណុចហ្នឹងដែលមើលមិនឃើញហើយខ្ញុំបានប្រាប់គាត់ថាអា2 10ចំណុចដែលមើលមិនឃើញក្នុងមួយឆ្នាំចំណាយអស់រាប់ម៉ឺនដុល្លារបាទរាប់ម៉ឺនណាហើយចំណាយហ្នឹងគឺយើងមើលអត់ឃើញទេបាទទៅមើលខាងស្ថាប័នយើងប្រហែលចំណុចដែលយើងដែលកន្លងមកដែលយើងថាដឹងដែរប៉ុន្តែយើងដឹងបានតែ3 4ចំណុចអីចឹងណាបានលោកគ្រូគាត់បង្ហាញបន្ថែមទៀតទៅយើងយកវាយចេញមកហ្មងវាយចេញចំណុចហើយផ្ញើចូលគ្រប់ទាំងអស់គ្នាគ្រប់ដែល team management ទាំងអស់គ្នាដើម្បីឲ្យគាត់ទន្ទិញចាំបាទរាល់ព្រឹករាល់ត្រៀងរាល់សប្តាហ៍ប្រជុំម្ដងគឺឲ្យគាត់ឡើងនិយាយអា2 10ចំណុចនឹងហ្មងដើម្បីឲ្យគាត់ទន្ទិញឲ្យចាំហើយមានរូបមន្តខ្លះទៀតដែលត្រូវរាល់ផឹកត្រូវតែជុំគ្នាជួបគ្នាហើយរំលឹកគ្នាពីការងាររបស់យើងដែលធ្វើពីម្សិលមិញពីអតីតមុនអីយ៉ាងម៉េចហ្នឹងយើងរំលឹកគ្នាបាទតែពេលអញ្ចឹងទៅឥឡូវគាត់មានឆន្ទៈនិងមានទឹកចិត្តកាន់តែខ្លាំងជាងមុនហើយការងាររបស់គាត់ហ្នឹងវាស្វាហាប់ជាងមុនបាទអញ្ចឹងវាសំខាន់គឺយើងមេដឹកនាំបាទបើសិនជាមេដឹកនាំយើងបើអត់មានសកម្មភាពទេអាហ្នឹងធ្វើឲ្យស្ថាប័នយើងហើយកូនចៅកូនក្រុមរបស់យើងហ្នឹងវាកាន់តែវាខ្ជិលតាមនឹងដែរជាទីបញ្ចប់នេះខ្ញុំគ្រាន់សូមសំណូមពរបងប្អូនទាំងអស់គ្នាដែលជាសមាជិក CEO ហើយនឹងមិនមែនតន់សមាជិក CEO ហ្នឹងហើយមិនតន់ហ្នឹងគឺបើសិនជាបានចូលជាសមាជិកកាន់តែលឿនកាន់តែល្អព្រោះអីអ្នកដែលអត់ទាន់បានចូលគាត់ចេះគិតថាខ្ញុំហួសមកដូចយ៉ាងយឺតពេលបើសិនជាដឹងចូលតាំងពីមុនមកវាល្អយ៉ាងណាប៉ុន្តែខ្ញុំគិតថាវាអត់ហួសពេលទេយើងអាចចូលពីឥឡូវទៅព្រោះអីយើងចូលទៅយើងបានរៀនសូត្របានច្រើនបាទពីក្នុងសមាជិក CEO របស់យើងហ្នឹងតើលោកអ្នកកំពុងចង់ពង្រីកអាជីវកម្មមែនដែរឬទេ
ចូលរួមជាសមាជិក CEO Master Club ដើម្បីក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលបានយ៉ាងឆាប់រហ័សធ្វើឲ្យអាជីវកម្មតូចទៅជាធំពីលក្ខណៈគ្រួសារទៅជាស្តង់ដាពង្រីកបណ្ដាញការលក់កាន់តែទូលាយលើកកិច្ចឈ្មោះក្រុមហ៊ុនឲ្យកាន់តែខ្ពស់និងចូលរួមអភិវឌ្ឍសង្គមកាន់តែខ្លាំងលោកអ្នកនឹងទទួលបានការប្រឹក្សាជាបន្តបន្ទាប់ CEO Master Club ពង្រឹកអ្នកដឹកនាំធុរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ